អ្នកទាំងអស់គ្នាពីទស្សនវិជ្ជាដែលខ្ញុំបានទៅ swim suit Miss Grand Cambodia ឆ្នាំ2024នៅឯខេត្តកំពង់សោមកាលពីប្រហែលថ្ងៃមុនដោយដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺថាមេឃក្តៅខ្លាំងមែនតើនៅពីក្រោយរូបភាពដ៏ស្រស់ស្អាតដែលអ្នកទាំងអស់គ្នាបានឃើញក្នុង live កាលពីពេលយប់គឺថាបែកខាងនេះអស់គឺខិតខំខ្លាំងមែនតើអ្នកទាំងអស់នឹងគួយហាលថ្ងៃហាលភ្លៀងគឺថាមហាសែនក្តៅតែភាសាទឹកចិត្តពួកគាត់ខ្លាំងមែនតើទោះបីជាក្រៅប៉ុណ្ណាក៏ខំមកសមដែរដើម្បីឲ្យ show ដែរយើងចេញទៅវាបានល្អអញ្ចឹងណាហើយខ្ញុំក៏អញ្ចឹងដែរអ្នកទាំងអស់នេះទោះបីខ្ញុំចេះដាហើយក៏ដោយខ្ញុំតែមកសមដែរដើម្បីឲ្យដឹងថាកាលាដើរវាយ៉ាងម៉េចហើយពេលដែលវាអំឡាញមកគឺថាវា perfect អញ្ចឹងអ្នកទាំងអស់គ្នាហើយដូចឯងដែលយើងរំពឹងទុកអញ្ចឹងអ្នកទាំងអស់គ្នាគឺថា show ចេញមកគឺថា wow ខ្លាំងមែនតើគឺអរគុណទៅដល់បងប្អូនក្រុមការងារទាំងអស់របស់កម្មវិធី Miss Grand ដែលគាត់បានចំណាយពេលវេលារបស់គាត់គឺថាចូលហាក្តៅទាំងអស់គ្នាមិនមែនតែពួកខ្ញុំទេគឺពួកគាត់ក៏ដូចគ្នាហើយ show របស់យើងឆ្នាំនេះគឺពិសេសខ្លាំងមែនតើខ្ញុំធ្វើនៅមាត់សមុទ្រតែម្ដងដែលជាទីរួមខេត្តដែលជាខេត្តកំណើតរបស់ខ្ញុំផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាខ្ញុំពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនតើជាមួយនឹង show មួយនឹងអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវយើងទៅមើលសកម្មភាពផ្ទាល់តែម្ដងនៅម៉ោង live ចាគឺដំបូងគឺគេប្រកាសជាមួយនឹងឈ្មោះខ្ញុំអ្នកដែលបានចូលរួមជាគណៈកម្មការនៅថ្ងៃ Swim Suit Miss Grand Cambodia ឆ្នាំ2024ហើយបន្តមកអ្នកទាំងអស់គ្នា Welcome to our Queen Miss Grand Cambodia 2023 ផមស្រីណូហើយបន្តពីនឹងទៀតអ្នកទាំងអស់គ្នាគឺដល់វេនខ្ញុំហើយគឺខ្ញុំមានរំខានភ័យខ្លាំងមែនតើព្រោះថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសរបស់ខ្ញុំដែលគេបានប្រកាសដំណើររបស់ខ្ញុំជាអនុប្រធានប្រតិបត្តិការក្នុងកម្មវិធី Miss Grand Cambodia អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាខ្ញុំពិតជាមានរំខានរំខើបខ្លាំងមែនតើនៅសារក្តីសម្ាញខ្ញុំបានខ្លាចជាការប៉ັດដោយសារតែខ្ញុំគឺចូលចិត្តស្រឡាញ់ជាមួយនឹងកម្មវិធី World កញ្ញាខ្លាំងមែនតើប៉ុន្តែឥឡូវអត់មានលុយកាន់ទេអញ្ចឹងមកសុំធ្វើជាអនុប្រធានគ្រប់គ្រងក្នុងកម្មវិធី Miss Grand សិនអ្នកទាំងអស់គ្នាដែលបានការផ្តល់ឱកាសពីបងស្រីសុគន្ធានិងបងប្រុសក្នុងក្រុមការងារទាំងអស់អរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើជាមួយនឹង Fan ដែលគាត់បានជំរុញខ្ញុំរហូតដល់ខ្ញុំមានថ្ងៃនេះគឺអរគុណទឹកចិត្តពួកគាត់ខ្លាំងមែនតើតែម្ដងដែលធ្វើឲ្យមានពេជ្រវតីក្នុង version នេះហើយក៏នឹងប្រកាសសន្យាថានឹងធ្វើឲ្យ Miss Grand Cambodia យើងឈានទៅកាន់តែខ្ពស់ក្នុងឆាកអន្តរជាតិឥឡូវយើងងាកមកមើលខ្ញុំជាមួយនឹង Sino វិញអ្នកទាំងអស់គ្នានិយាយទៅគឺ Miss Grand Cambodia ឆ្នាំ2022និង2023គឺថាពួកយើងត្រូវដៃត្រូវជើងខ្លាំងមែនតើចា៎និយាយទៅគឺ Sino ជាមួយនឹងមានអត្តចរិតល្អខ្លាំងមែនតើអ្នកទាំងអស់គ្នានៅក្នុងការរឹតគាត់ជា Miss Grand Cambodia ឆ្នាំ2023មិនជាមានមោទនភាពលើគាត់ខ្លាំងមែនតើហើយបន្តមកអ្នកទាំងអស់គ្នាឥឡូវគឺគេបានជើងបងស្រីជាមួយនឹងបងប្រុសឡើងមកថតរូបដើម្បីបញ្ចប់កម្មវិធីអញ្ចឹងណាហើយជាមួយនឹងបែកខារីតរបស់យើងទាំង25រូបអ្នកទាំងអស់គ្នាហើយនៅពេលដែលបញ្ចប់កម្មវិធីអញ្ចឹងគឺថាក្រុមការងារខាងក្រោមឆាកគាត់បានប្រាប់ថាចេះបងរួមឡាយអត់បាត់ទេអញ្ចឹងក៏នាំគ្នាដាក់ពីក្បាច់តែចាហើយខ្ញុំជាមួយស៊ីណូក៏ដូចជាឃ្វីនទាំងអស់គឺថានាំមកមីរួមទៅចាដើម្បីធ្វើឆាកយើងក៏តែមានសុខភាពទៀតចាអ្នកទាំងអស់នេះនិយាយទៅខ្ញុំអត់ចង់រំមានចេះតែញាក់ទីងងឹងតាមគេតាមឯងអញ្ចឹងណានិយាយទៅកម្មវិធីខ្ញុំនឹងគឺថាសប្បាយខ្លាំងមែនតើអ្នកទាំងអស់គ្នាអ្វីដែល surprise បំផុតគឺថា fan របស់ខ្ញុំគាត់បានមកមើលខ្ញុំផ្ទាល់តែម្ដងនៅក្នុងខេត្តកំពង់សោមគឺជាពីពេញមកដែរអញ្ចឹងណាហើយនៅចុងកម្មវិធីនៅពេលបិទឡាគាត់មានកដោឲ្យខ្ញុំទៀតគ្រប់ team ទាំងអស់គ្រប់ team មែនអ្នកទាំងអស់គ្នានិយាយទៅគឺថាពួកគាត់មក support ខ្ញុំដល់កន្លែងរហូតហើយអរគុណសម្រាប់ការស្រឡាញ់ការចំណាយពេលវេលារបស់ពួកគាត់ទាំងលុយកាក់ទាំងទឹកចិត្តទាំងការធ្វើដំណើរផ្សេងៗអ្នកទាំងអស់គ្នាគឺគាត់ពិតជាធ្វើខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវតែបន្តនៅក្នុងដំណើរទោះបីជាជួបគ្នាមិនក្រោយក៏ត្រូវតែធ្វើជាពេជ្រវតីដែលជា idol របស់ពួកគាត់ដែរត្រូវតែឈរនៅទីនេះដើម្បីស្នាមញញឹមពួកគាត់ដែរនិយាយទៅគឺពួកគាត់ជាចំណែកដ៏ធំមែនទែនក្នុងការងារសិល្បៈរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំមានតែកម្លាំងចិត្តធ្វើការកម្លាំងចិត្តរស់នៅកម្លាំងចិត្តញញឹមនិយាយទៅចង់ផ្ញើសារទៅកាន់ពួកគាត់ថាពេជ្រវតីអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលជា fan របស់ខ្ញុំអរគុណខ្លាំងសម្រាប់ការស្រឡាញ់មិនដែរផ្លាស់ប្ដូរហើយនៅពេលដែលគាត់បានឃើញវីដេអូនេះគាត់បានដឹងថាការដែលធ្វើឲ្យពេជ្រវតីសោះមិនជឿបបាអីចាគឺថាសោចនៅពេលដែលឃើញលុយចាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតែមិនតែប៉ុណ្្នឹងឯងមួយទៀតគឺខ្ញុំញុំបានហើយគេលក់ស្កប់ហ្មងណាគឺដោយសារខ្ញុំមាន fan របស់ខ្ញុំនៅជុំវិញខ្លួនខ្ញុំដែរនៅក្នុងវីដេអូនេះអញ្ចឹងចាហើយមួយទៀតអ្នកទាំងអស់គ្នាខ្ញុំដឹងថាពួកគាត់ណាគឺជាថ្នាំទឹកឬក៏អីមួយយ៉ាងថាខ្ញុំធ្វើការហត់មិនគេថាថាបាននៅលេងពួកសោចនៅពេលដែលឃើញលុយចាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតែតែមិនតែប៉ុណ្្នឹងឯងមួយទៀតគឺខ្ញុំញុំបានហើយគេលក់ស្កប់ហ្មងណាគឺដោយសារខ្ញុំមាន fan របស់ខ្ញុំនៅជុំវិញខ្លួនខ្ញុំដែរនៅក្នុងវីដេអូនេះអញ្ចឹងចាទេណាស់ខ្ញុំដឹងថាពួកគាត់ណាគឺជាថ្នាំទឹកឬក៏អីមួយយ៉ាងថាខ្ញុំធ្វើការហត់មិនគេថាថាបាននៅលេងពួកគាត់ពួកគាត់នៅជុំវិញខ្លួនខ្ញុំនិយាយគ្នាលេងផ្លែតមុនថាយើងទៅផ្ទះឬបញ្ចប់ការងារអញ្ចឹងខ្ញុំនៅតែមានកម្លាំងព្រឹសមកវិញមកទោះបីជាកន្លែងនឹងហប់ក្រៅប៉ុណ្ណាការងារធ្ងន់ប៉ុណ្ណាក៏ខ្ញុំមានអារម្មណ៍ថាស្រីអស់ដែរអញ្ចឹងគឺថានេះបានហៅថា fan ពិតប្រាកដមែនណាធ្វើឲ្យយើងមានអារម្មណ៍ថាអូយដូចនៅផ្ទះអ្នកគ្នាឥឡូវនេះគឺមកដល់វគ្គពិសេសនៃវីដេអូហ្នឹងហើយខ្ញុំមកស្រាយចម្ងល់ដល់អ្នកគ្នាថាហេតុអីបានជាខ្ញុំហ៊ានពាក់ខ្លីដែរ5ថ្ងៃមែននៅក្នុងវីដេអូហ្នឹងតែពីដើមមកបើអ្នកនេះសង្កេតឃើញណាគឺខ្ញុំហ៊ានពាក់ខ្លីខ្លាំងមែនទែននៅក្នុងកម្ដៅព្រះអាទិត្យហើយនៅពេលយប់ឡើងខ្ញុំហ៊ានស្លៀកប៊ីគីនីដែរដល់ខ្លាចគេឃើញខ្ញុំខ្មៅទៀតអ្នកទាំងអស់គ្នាហើយរបស់ដែលខ្ញុំចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាហ្នឹងគឺខ្ញុំនឹងថាអ្នកទាំងអស់គ្នាគឺបានស្គាល់ហើយគឺលេឡាកាមូដែលខ្ញុំតែយកមកអួតជាប្រចាំតែម្ដងដោយសារតែទី1គឺខ្ញុំជា BA របស់លេឡាកាមូហើយទី2គឺខ្ញុំជាអ្នកប្រើប្រាស់ផ្ទាល់តែម្ដង
ង់ហើយទី3គឺខ្ញុំចង់ឲ្យអ្នកដែលបានស្គាល់ខ្ញុំប្រើលេឡាកាមូរីខ្ញុំហើយទទួលបានភាពស្រស់ស្អាតដែលអ្នកនេះចង់បានដូចជាវរកញ្ញាដូចជាតារាគឺថាបានតែម្ដងអ្នកទាំងអស់គ្នាដល់មានខកបំណងឯងក្នុងការប្រើប្រាស់លេមួយនេះហើយដែលបានខ្ញុំនិយាយចង់ឲ្យអ្នកទាំងអស់គ្នាដោយសារតែលេឡាកាមូរបស់មុនថ្ងៃនេះគឺបានរួមបញ្ចូលជាមួយនឹងសារធាតុជាមួយនឹងវីតាមីនជាច្រើនដែលនឹងធ្វើឲ្យស្បែកអ្នកទាំងអស់គ្នាសប្លែកក្នុងរយៈពេលត្រឹម3ថ្ងៃទៅ1សប្តាហ៍តែប៉ុណ្ណោះតែខ្ញុំមិនចាំបាច់ធ្វើនិយាយច្រើនទេអ្នកទាំងអស់គ្នាសារតែផលិតផលនេះគឺល្អពិតមែនដោយតែអ្នកទាំងអស់គ្នាបានឃើញផ្ទាល់តែម្ដងគឺស្បែករបស់ខ្ញុំប្លែកមែននៅពេលដែលបានជ្រើសរើសប្រើជាមួយនឹងលេឡាកាមូរហើយភាពជាក់ស្ដែងរបស់ស្បែកខ្ញុំនេះហើយដែលធ្វើខ្ញុំកាន់តែមានភាពជឿជាក់ក្នុងការនិយាយប្រមូលលេនេះទៅកាន់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចជឿជាក់លើខ្ញុំបានជ្រើសរើសប្រើលេកាឡាកាមូជ្រើសរើសការសរដោយភាពជឿជាក់សរដោយសុខភាពហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលតាមដានតាំងពីដើមរហូតដល់ចប់អរគុណខ្លាំងមែនទែនសម្រាប់ការគាំទ្រ I love you bye bye